នេះជាពិសោធន៍មួយបង្ហាញអំពីសម្ពាធបរិយាកាសហើយបង្ហាញអំពីថាតើបំពង់បើកដែលយើងបើកទឹកសត្វថ្ងៃនេះតើមានទួនាទីយ៉ាងដូចម្ដេចបាទដូច្នេះសម្ភារៈដែលយើងយកមកធ្វើការពិសោធន៍នោះគឺមានកែវមួយដបទឹកនេះ២មានគម្របដបនេះដែលមានចោះរុនបាទហើយមានបំពង់បើកនេះ មួយចំនួនហើយនៅលើគម្របនេះយើងយកបំពង់បើកសោកទៅនឹងរត់នឹងម្ដងតែអ្នកគ្រូសោកមើលប៉ណ្ណឹងហ្មងហេគ្រូបាទបាទសោកទៅថ្ងៃនេះបាទបាទអរគុណហើយបន្តមក គ្រូចាក់ទឹកចូលទៅក្នុងកែវនេះបន្តិចមើលចាក់កន្លះកែវទៅហើយអ្នកគ្រូយកបំពង់បើកញោមមកបើកទឹកពីក្នុងកែវអូ ហើយពេលដែលអ្នកគ្រូបើកទៅអ្នកគ្រូអាចដឹងថាទឹកបានផ្លាស់ពីកែវចូលក្នុងមាត់អ្នកគ្រូទេចាដឹងដឹងវិញខ្ញុំបើកទឹកមកទឹកក្នុងកែវបានស្រក់ចុះស្រក់ចុះចាស្រក់ចុះអញ្ចឹងយើងធ្វើសោកមួយទៀតដើម្បីដល់នេះវិញបញ្ញាគ្រូ អូអ្នកគ្រូមានចាប់អារម្មណ៍ថាពេលដែលអ្នកគ្រូបើកទឹកទៅនឹងដបនឹងវាបិទចាប៉ុន្តែអ្នកគ្រូមានចាប់អារម្មណ៍ថាបើកទឹកនៅក្នុងកែវហើយនៅក្នុងដបនេះអ្នកណាងាយបើកជាងខ្ញុំថាក្នុងកែវនេះងាយបើកជាងក្នុងកែវងាយបើកជាងចាហេតុអីទៅលោកគ្រូបានជាទឹកដែលនៅក្នុងកែវនេះងាយបើកជាងពីព្រោះផ្ទៃស្រឡះនៅក្នុងកែវនេះវាប៉ះផ្ទាល់នឹងបរិយាកាសខាងក្រៅចាដូច្នេះ សម្ពាធបរិយាកាសសង្កត់មកលើផ្ទៃស្រឡះទឹកនេះផ្ទៃស្រឡះបន្តទឹកក្នុងកែវធ្វើឲ្យទឹកនៅក្នុងកែវនោះរងនឹងសម្ពាធបរិយាកាសចារងនឹងសម្ពាធបរិយាកាសក៏ប៉ុន្តែពេលដែលអ្នកគ្រូបើកមកបានស្គាល់ថាអ្នកគ្រូមុនដំបូងអ្នកគ្រូបន្ថយសម្ពាធបរិយាកាសនៅក្នុងមាត់របស់អ្នកគ្រូព្រោះក្នុងមាត់របស់យើងនឹងក៏ មានខ្យល់ហើយហ្នឹងហើយដល់បីនឹងបើកទឹកនឹងបានទោះតែបញ្ចេញខ្យល់នៅក្នុងមាត់ចេញចាចាហ្នឹងហើយដូច្នេះដល់បីបើកទឹកបើយើងបិទច្រមុះយើងកុំឲ្យបញ្ចេញខ្យល់យើងបើកអត់រួចអត់បានទេដូច្នេះអ្នកគ្រូបន្ថយសម្ពាធបរិយាកាសនៅក្នុងមាត់របស់អ្នកគ្រូធ្វើឲ្យសម្ពាធនឹងថយសម្ពាធនៅក្នុងមាត់ថយហើយសម្ពាធបរិយាកាសនេះវាមានដំណ័យធំជាងវាសកត់ទៅលើទឹកនេះធ្វើឲ្យទឹកនេះរុញចូលតាមក្នុងមាត់បាទរុញតាមបំ
ចំណែកឯនៅក្នុងដបនេះវិញចា៎នៅក្នុងដបនេះវិញអ្នកគ្រូពេលដែលបើកមានអារម្មណ៍ថាបបាក់បើកជាងនៅក្នុងកែវចា៎បាទពីព្រោះកាលណាក្នុងដបនេះណាអ្នកគ្រូសង្កេតមើលខ្យល់នៅក្នុងដបនេះហើយខ្យល់នៅខាងក្រៅដបនេះជាខ្យល់ដែលមានមជ្ឈដ្ឋាន2ខុសគ្នាចា៎ខុសគ្នាពេលដែលអ្នកគ្រូបើកទឹកចេញពីក្នុងដបធ្វើឲ្យមានទឹកនេះរួមចុះអូចា៎បាទមានទឹករួមចុះធ្វើឲ្យសម្ពាធនៅក្នុងដបនេះថយទៅវិញចា៎បាទសម្ពាធនៅក្នុងដបនេះថយដល់សម្ពាធនៅក្នុងដបថយធ្វើឲ្យអាកម្លាំងដែលធាក់ទឹកឡើងមកហ្នឹងគឺធាក់ដោយពិបាកកម្លាំងខ្សោយណាស់អញ្ចឹងហើយបានអ្នកគ្រូបើក
tập tập như tới nghĩa là rom hạ đôi chiều của bạn bờ chiều chà hay khuyên đọp nắng bia cặp bật mà lúc ra ta cặp bật bạn thấy thà sập biệt vài giá cá sập cọt thì khéo như tới mấy lúc chung còn chụp bạch chết cũng đắng đấy thà sập biệt vài giá cá sập cọt thì khéo nó khuyên thật nắng là ngày chà mà bữa khi chụp bạch gì tới bạn thấy thà sập biệt cho là không đấy càng là càng thẹt thật mới là người chà được nãy tu ni ti rồi bỏ bấm cũng bớt dù mỗi lần à đây sản phẩm giá cả nó cứ bán được bán cái chung bằng hai nhỉ mà tôi bị trong cắt cao bị sao máu ta những ai con sống con hà ta cá bơ tật thì cũng tam cũng bơ trâu nó không mọt nữa sao với ai là bán mà nó cứ ở xa vậy nơi xa sản phẩm giá cả ồ nó xa sản phẩm giá cả bà sân chỉ dương người lư than và chan mình ta dương ai bớt tất số đa đòi bà bụng bớt bà đại được tiền